ធ្វើភ្លាមបើមានអារម្មណ៍ថាចង់ធ្វើនៅពេលដែលអ្នកមានអារម្មណ៍ចង់ធ្វើការអ្វីមួយពេលនោះហើយគឺជាពេលវេលាល្អបំផុតអ្នកតែត្រូវចាប់ផ្ដើមធ្វើវាឬចាប់ផ្ដើមធ្វើភ្លាមបើអ្នកមានអារម្មណ៍ថាហ៊ានធ្វើត្រូវធ្វើអ្វីអ្វីមួយបានផលជំនាញភ្លាមភ្លាមបើមានកម្លាំងបរិបូរហើយនោះត្រូវញញឹមឬក៏សើចភ្លាមបើអ្នកមានអារម្មណ៍ថាសប្បាយរីករាយត្រូវសរសើរភ្លាមបើទទួលបានការបម្រើពេញចិត្តត្រូវធ្វើអំណោយភ្លាមបើមានចិត្តសប្បុរសត្រូវវិនិយោគហើយសន្សំសន្ធិភ្លាមប្រសិនបើមានគំនិតចិត្តចង់ខ្លាយជាអ្នកមានសូមគំភ្លេចថាថ្ងៃស្អែកមានរាប់ពាន់ដងចូលគំចាំថ្ងៃស្អែកឲ្យសោះបើមានអារម្មណ៍ចង់ធ្វើហើយនោះចូលដឹកនាំជីវិតដល់កម្រិតពោះមួយប៉ុន្តែត្រូវជៀសវាងសេចក្តីប្រាថ្នាទាំងឡាយណាដែលពុំមានការពិតមនុស្សភាគច្រើនធ្វើកិច្ចការអ្វីមួយដោយពេញចិត្តតែមួយរយៈពេលខ្លីដំបូងប៉ុណ្ណោះក្នុងមួយថ្ងៃដូច្នេះត្រូវសួរខ្លួនឯងថាតើកាលពីម្សិលមិញការងាររបស់អ្នកយ៉ាងណាដែរតើអ្នកចង់សម្រេចធ្វើអ្វីពិសេសថ្ងៃនេះតើមានអ្វីសំខាន់បំផុតរបស់អ្នកនៅថ្ងៃស្អែកយើងម្នាក់ម្នាក់មានពេលវេលាមើលស្មើគ្នាក្នុងមួយថ្ងៃតើអ្នកគ្រោងនឹងចំណាយពេលវេលា24ម៉ោងរបស់អ្នកយ៉ាងដូចម្តេចខ្លះចូលធ្វើផែនការជាមុនហើយតម្រៀបការងារនោះដែលត្រូវធ្វើជាបន្តបន្ទាប់ទាំងនេះហើយជាផែនការអុលលើឆ្ពោះទៅកាន់ភាពជោគជ័យរបស់ខ្លួនឯងជីវិតដ៏មានតុល្យភាព